សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីត្រមយូហើយមេសុកសុភាដែលចិត្តទំលាយសារក្តៅគគុកមួយនេះក្រោយត្រូវស្រីស្រស់ម្នាក់រីគុណចំចំចាចង់នឹងថាតើមេសុកសុភាបាននិយាយបែបណានោះក្រោយពីនារីម្នាក់មានឈ្មោះថាស្រីមុញធ្វើការរីគុណថាឆ្លើយនោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នា តារាចម្រៀងសំឡេងស្រួយផ្អែមកញ្ញាមាសសុខសុភាគឺជាតារាមួយរូបដែលទទួលបានការគាំទ្រគួរឲ្យកត់សម្គាល់ពីសំណាក់ទស្សនិកជនដោយសារទឹកដមសំឡេងយ៉ាងពីរោះរណ្ដំនិងរូបសម្រស់ស្រស់សុភារបស់ខ្លួនម្យ៉ាងវិញទៀតបើនិយាយអំពីរឿងសម្រស់ទោះវ័យកាន់តែក្រិលជាងមុនមែនតែការតុបតែងខ្លួននៅតែមានភាពស្រស់ស្អាតលេចធ្លោដដែល ប៉ុន្តែកាលពីពេលថ្មីៗនេះពិតជាធ្វើឲ្យមហាជនមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលជាខ្លាំងពីការបង្ហោះវីដេអូនៅលើគណនីTikTokមួយមានឈ្មោះថាស្រីមុញដែលបានលើកឡើងថាតារាស្រីជូមុខមេសុកសុភាគឺជាមនុស្សរើសអើងនិងឆ្លើយព្រោះតារាស្រីរូបនេះបដិសេធការស្នើសុំថតរបស់នាងលើសពីនោះម្ចាស់គណនីTikTokនោះបន្ថែមទៀតថា ក្រុមតារាចម្រៀងមេសុកសុភាដណ្ដើមកន្លែងអង្គុយនិងចង់ច្រាននាងទំលាក់ទឹកថែមទៀតផងជុំវិញការវែកញែកជាច្រើនរបស់មហាជននិងសិល្បករសិល្បការិនីដែលបានចែករំលែកវីដេអូនោះបានបញ្ចេញមតិថាម្ចាស់វីដេអូTikTokរូបនោះហាក់លើកឡើងមិនសមនោះឡើយ ក៏ព្រោះតែនាងបានសុំមេសុកសុភាធនត្រូវខាងក្រុមនាងបដិសេនតែបែរជាចោទថាមេសុកសុភាឬអើងឆ្លើយតែជាស្ដែងមហាជនអ្នកលេងបណ្ដាញសង្គមនិងសិល្បករសិល្បករនីទាំងអស់បានលើកឡើងថាមេសុកសុភាគឺជាមនុស្សរុះរាយរាក់ទាក់ណាស់បន្ថែមពីនោះចំណុចថាក្រុមតារាចម្រៀងស្រីរូបនោះដណ្ដើមកន្លែងអង្គុយថ្ងៃនេះផងដែរមេសុកសុភាក៏បាន បងខុសសារពាក់ព័ន្ធរឿងនេះដែលថានាងខ្ញុំសូមអរគុណទៅដល់ពុកម៉ែបងប្អូនក៏ដូចជាអ្នកគ្រប់គ្រងនាងខ្ញុំនិងបងប្អូនមិត្តសិល្បករទាំងអស់គ្នាទាំងក្នុងនិងក្រៅប្រទេសសម្រាប់ការផ្ញើសារបញ្ចេញមតិផ្ដល់កម្លាំងចិត្តនិងស្រឡាញ់នៅអ្វីដែលនាងខ្ញុំមានហើយគ្រប់គ្រងនាងខ្ញុំតាំងពីដើមរហូតមក ស្របពេលមានបញ្ហាផ្ទុះការរិះគន់មកលើនាងខ្ញុំក៏បងប្អូននិងអ្នកគាំទ្រទាំងអស់គ្នាជួយចេញមុខការពារនាងខ្ញុំនាងខ្ញុំពិតជាសប្បាយចិត្តនឹងត្រេកអរយ៉ាងខ្លាំងសម្រាប់អ្នកគាំទ្រពិតប្រាកដរបស់នាងខ្ញុំហើយយល់ពីនាងខ្ញុំនិងយល់ពីតម្លៃនៃសិល្បៈជាចុងក្រោយនាងខ្ញុំសូមអរគុណនិងជូនពរពុកម៉ែបងប្អូននិងអ្នកគាំទ្ររបស់នាងខ្ញុំទាំងអស់ជួបតែសេចក្តីសុខសុភមង្គល នឹងជាឆ្ងាយពីជំងឺកូវីដ-19 ទាំងអស់គ្នាចានេះគឺជាសារមួយរបស់មេសុកសុភាឆ្លើយតបចំពោះការរិះគន់របស់នារីម្នាក់មានឈ្មោះថាស្រីមុខនោះប៉ុន្តែក្នុងសារនេះហាក់បីដូចជាមិនខ្វល់អំពីការរិះគន់នាងបែរជាអរគុណចំពោះមិត្តសិល្បករសិល្បការិនី ក៏ដូចជាអ្នកគ្រប់គ្រងដែលបានចាញ់មុខការពារជំនួសខ្លួនមិនបានបកស្រាយការពិតណាមួយជុំវិញនឹងរឿងនេះឡើយចាតើបងប្អូនយល់យ៉ាងណាដែរសូមចូលបញ្ចេញមតិម្នាក់មួយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរំកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា